អនុញ្ញាតខ្ញុំមកសូមជម្រាបជូនពីប្រវត្តិរូបសង្ខេបការប្រកួតគូមិត្តភាពបង្គោលក្រហមកីឡាករកម្ពុជាហឹមឌីម៉ាវ័យ21ឆ្នាំ1ម៉ែត្រ70 62គីឡូកន្លះទីនៅបច្ចុប្បន្ននៅភូមិគៀបឃុំទឹកថ្លាស្រុកសេរីសោភ័ណខេត្តបន្ទាយមានជ័យឆ្លងកាត់ការប្រកួត50ដង42ដងឈ្នះ5ដងចាញ់3ដងស្មើ13ដងមណ្ឌលគូប្រកួតសន្លប់នៅលើសង្វៀនប្រកួតចុងក្រោយជាមួយកីឡាករជនជាតិឡាវចាញ់ដោយពិន្ទុថ្វាយបង្គំគ្រូតាមរបៀបព្រះលក្សណ៍ពតសីមាជាកូនសិស្សរបស់លោកគ្រូហេងប៊ុនឃីមមកពីក្លឹបរស្មីភូមិគៀបខេត្តបន្ទាយមានជ័យបង្គោលខៀវកីឡាករមកពីប្រជាណាចក្រថៃក្រៃថងសវិរៈឆៃ28ឆ្នាំ1ម៉ែត្រ70 63គីឡូកន្លះដូចគ្នាទៀមនៅបច្ចុប្បន្ននៅភូមិផៅខ្លាងស្រុកមឿងខេត្តនគររាជសីមាឆ្លងកាត់ការប្រកួត88ដង63ដងឈ្នះ23ដងចាញ់2ដងស្មើប្រកួតចុងក្រោយជាមួយកីឡាករជនជាតិថៃខ្លួនឯងចាញ់ដោយពិន្ទុថ្វាយបង្គំគ្រូតាមរបៀបព្រំមុខ4ជាកូនសិស្សរបស់លោកគ្រូកាឡាវេតមកពីក្លឹបសវិរៈឆៃ So ladies and gentlemen, this is Khmer Boxing Traditional Friendship Cambodia and Thailand will be fought at 63.5 kilogram. Introducing for the red corner Cambodia. He is 21 years old. He stands 1 meter 70. His fighting record is 50 with 42 wins, 5 losses, 3 draw, 15, 13 victory coming by knockout. Introducing the blue corner, he's come from Thailand. He is 28 years old and stands 1 meter 70. His fighting record is 88 with 63 wins, 23 losses, 2 draw. លោកនាងប្រិមិត្តទូរទស្សនិកជនជាទីមេត្រីខ្ញុំបាទជាមួយនឹង DJ លុចបានជម្រាបជូនពីប្រវត្តិរូបសង្ខេបទាំងភាសាជាតិនិងភាសាបរទេសជូនដល់ប្រិយមិត្តដែលកំពុងតែតាមដានទស្សនាតាមគេហដ្ឋានបាទគឺប្រវត្តិសង្ខេបជូនហើយខឹមឌីម៉ាក៏ធ្លាប់ចាញ់កីឡាករឡាវបាទរីឯក្រៃថងបាទសវិរឆ័យក៏ធ្លាប់ចាញ់កីឡាករថៃដូចគ្នាដែរបាទចាញ់ដូចតែគ្នាការថ្វាយបង្គំគ្រូរបស់គេនេះគឺព្រំមុខ4បាទជាកីឡាករមកពីប្រទេសថៃក៏តែរស់នៅខេត្តនគររាជសីមាគ្រូបង្វឹកគេគឺកាឡាវេតមកពីសវិរឆ័យបាទក្លឹបរបស់គេនឹងសវិរឆ័យតែម្ដងបាទបាទចាំមើលមើលតពីបរាជ័យមកគូបាត់ទៅហើយមើលតែក្រៃថងសវិរឆ័យសងសឹកឲ្យមិត្តរួមអាជីពដែលអញ្ជើញមកពីនគររាជសីមាបានដែរឬទេបាទចាំមើលសិនមើលបាទលោកញ៉ាកដាលឲ្យកតិកាឲ្យហាមតបប្រដាប់ការពារហាមខ្វៃជើងពីក្រោមហាមខ្វៃពីក្រោយអាពុលលាក្បាលឲ្យវាស្ដាប់បានទេបាទស្ដាប់បានហើយតែតែលក្ខន្តិកាដល់យ៉ាកដាលហេគេអាប់ដេត2015អាប់ដេត2000បាទក្រៃតងសវិរឆ័យបាទកំពុងតែស្ដាប់អ្នកឲ្យទឹកហើយថាយ៉ាប់យ៉ៃមួយកំឡត់ស្រៀនបានទេព្រោះក្បៅហើយមានខ្ពស់ធំទៀតយ៉ាប់គួលខ្វះគេត្រៀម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 ប្រុងប្រៀបប្រកួតគូទី3គឺជាគូប្រកួតលក្ខណៈមិត្តភាពអន្តរជាតិរវាងកម្ពុជាថៃទឹកទី1ទឹកទី1អឺអាចស្ដារគេរយជូនមិត្តរួមអាជីព1ទល់1បានទេមើលទៅបើថាមិន1ទល់2ឬក៏2ទល់0អានេះយើងគាត់ថាព្យាករទុកនេះបើថា1ឈ្នះ1ឈ្នះដូចគ្នាអាច1ទល់1បើថា2-0ក៏វាជារឿងមួយដែរមែនកីឡាករត្រូវទទួលយកលទ្ធផលចាញ់ឈ្នះហើយនឹងស្មើហើយលទ្ធផលមួយទៅគឺលទ្ធផលសន្លប់អង់គ្លេសគេហៅថា knock out គេថា over ដែរហ្មងបាទ over ហ្មងទីនរ៉ាកាសក្តីនៅលើសង្វៀនខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យសប្តាហ៍ក្រោយបានជម្រាបហើយគឺម៉ឺនសូហ្វីធ្វើការប្រកួតជាមួយកីឡាករលំដាប់ប្រទេសច្រើនរូបហើយគឺកម្រមានលទ្ធផលអាក្រក់ណាស់ឈ្នះឈ្នះឈ្នះរហូតបាទណាហើយសប្តាហ៍ក្រោយម៉ឺនសូហ្វីមកប្រកួតនៅសង្វៀនមិត្តភាពខារ៉ាបាវហើយចាប់ដើមធាក់ជើងស្ដាំមួយរបស់ក្រៃថងសូមរជ័យអាភ្លេងក៏លេងតាមអ្នកវាយដែរអ្នកអត្ថាធិប្បាយក៏ស្រែកតាមអ្នកវាយដូចគ្នាបើវាយលឿននិយាយលឿនវាយក៏លឿនអត់និយាយតែមកលាតន់អត់មានអីពិបាកនិយាយទេលេងចោលហ្មងលេងចោលហ្មងបាទនេះស្ទាបស្ទង់គ្នាខំនីម៉ា1 meter 70 and the blue corner 1 meter 70 the same នេះគេវាស់ដល់ម៉ែត្រវងវាក់ ស្តង់ដារហើយ1.7 ម៉ែត្រនេះ ស្តង់ដារនេះគេកម្ពស់ຂະຫນាតអន្តរជាតិហើយ បាទ បាទ កម្ពស់ខ្ពស់ជាងយើងតិចដែរ តែមិនជាងកើតសែនយើងចឹង បាទ សវិរជ័យក្រៃថងបង្គោលខៀវ ហើយចេះចលោដែរ ទាត់ជើងស្ដាំ អុយអុយគំនេះមកស្ដារកិត្តិយសបានទេ បន្ទាប់ពីចាញ់កីឡាករប្រទេសថៃ អប្រទេសឡាវ អធិស្ឋាន អរគុណឲ្យទឹកការដាក់ចូល ការដាក់ស្ទាបសងវាស់សមត្ថភាពគ្នាសិន ក្រៃថងសវិរជ័យបង្គោលខៀវ បាទ ញ៉ាកដាវាយឯដល់ពី បាទ មិនវាយទេ ទៅវាយខ្ញុំមិនមានទេ វាយតាលះពីត្រឡប់មកគេឡើយ បាទ ស្ទាបស្ទងសិនមើល លោកកញ្ញាកដា ទឹកទី1 កុំប្រញាប់តាណា 5ទឹក ឥឡូវមួយមួយ អើមួយមួយហ្នឹងក៏ពិបាកដែរ តែមួយកែងចូលហ្នឹងដេកពោកដូចតែគ្នាទេ ឲ្យតែហ៊ានបដូរ ខ្លាចតែមកបដូរណា និយាយទេ មិននិយាយបដូរទេ ម្នាក់ម្នាក់ប្រយ័ត្នណា បាទ និយាយចំដើរវិញពីជំនាញរាប់មួយ អាបើតែអង្គុយវិញកាន់ដបង ឥឡូវគូនេះគូនេះជាឧបត្ថម្ភអត់ ដើរតាមណាកាន់ដបង និយាយទេ និយាយចូលចូលទេ ព្រោះក្បាច់ខ្មែរបុរាណយើងមកនៅស្ងៀមស្ងាត់ចឹងចូលណាស់ឈឺណាស់ លេងសើចទេ បាទ ក្រៃថងសវិរជ័យ បាទ ជាយាមគីឡូហើយ សង្ស័យមិនទាន់លឺឧបត្ថម្ភមើលទៅ ការបាឧបត្ថម្ភ500ដុល្លារសម្រាប់អ្នកជំនាញ ឲ្យទឹកចេញក្រៅ គូមិត្តភាពកម្ពុជាថៃទី2 ចិត្តទី3 ទឹកទី2 ចាប់ដើមទឹកទី2ជាបន្ត ខឹមឌីម៉ាកម្ពុជាក្រហម ក្រៃតងសវិរៈឆៃថៃបង្គោលខៀវ ចូលមកដល់ស្វាគមន៍គ្នាឆ្វេងស្ដាំ អរគុណដល់ខារ៉ាបាវ ខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យ ប្រេងកូឡាតាប៉ែណាំដល់ទៅមេងកែជុក2 ដល់ទៅជាកម្មមាស10កំប៉ោង ម៉ាឡេមីស្ទីនវ៉ៃស្វាសាម៉ឺ និងត្រីខសញ្ញាមកុដ លេខមកលើសងវៀនគីឡូជង្គង់មួយរបស់ខឹមឌីម៉ា ខឹមឌីម៉ាដូចជាមិនទាន់បញ្ចេញអ្វីដែលថាក្បាច់ពិសេសឬក៏គុណដ៏សំខាន់របស់ខ្លួននៅឡើយទេ កំពុងតែស្ទាបស្ទង់ជាមួយនឹងក្រៃថងសវិរៈឆៃ ព្រោះថាកីឡាករនេះល្បីថាមកពីថៃគឺល្បិចខ្លាំងណាស់ មិនល្បិចអីទេ ល្បិចទៅលើការប្រកួតគឺសុំសរសើរ ដូច្នេះត្រូវគ្របឌីម៉ានេះគឺថាមួយដៃរបស់កីឡាករក្រៃតងសវិរៈឆៃ មកដៃគ្របឌីម៉ាដូកពងតែម្ដង មិនមិញអាយយប្រាប់ឲ្យថាកុំលេងសើចណា អាយ៉ាអាយ៉ាអាយយខឹមឌីម៉ាប្រយ័ត្នប្រយែង អាយ៉ាឲ្យកីឡាករថៃមានទឹកមាត់លាបអើយ ខឹមឌីម៉ាកំពុងតែដូចបាក់ស្លាបអញ្ចឹងហើយ ដូចទឹកត្រូវស្លាបតិចហាអត់កើតទេ អូបាទ ចាំមើលទីសិនមើលតតជើងរបស់កីឡាករក្រៃថង អាយ៉ាឥឡូវទឹកទី2រាប់ម្ដងទៅហើយ ខឹមឌីម៉ាតតជើងក្រោមស្ដាំទៀត អាយ៉ា 2 ចាំមិនទៅហើយ ខឹមឌីម៉ា 5 6 7 8 មិនអីទេ ប្រកួតបន្តទៀត ប្រកួតបន្តទៀត ផ្ដាំសម្រុកយកហើយ ក្រៃថងសវិរៈឆ័យ ចាំមើលមើលរួចផុតទឹកទី2អត់ ខឹមឌីម៉ា ខឹមឌីម៉ាហើយជាកូនសិស្សរបស់លោកគ្រូម៉ាហេងប៊ុនធីមមកពីរសម័យភពជាតិខេត្តបន្ទាយមានជ័យ ស្ដាំមួយឆ្វេងរបស់ក្រៃថង ស្ដាំចូលវិញរបស់ខឹមឌីម៉ា អូកីឡាករថៃកំពុងតែមានទឹកចិត្តសន្ទុះទៅមុខហើយ អូសំណាងហើយ ចាប់ទឹកទី2 ទឹកទី3ជាបន្តទៀត ស្វាគមន៍គ្នាមួយធាក់ស្ដាំចូលរបស់ខឹមឌីម៉ា ខឹមឌីម៉ាចាប់ផ្ដើមគេហៅថាក្លាលាក់កញ្ចក់ ឥឡូវបញ្ចេញកញ្ចក់មកវិញហើយ ឆ្វេងស្ដាំរបស់ខឹមឌីម៉ា វាយសងវិញរបស់ក្រៃថង ទាត់ឆ្វេងរបស់ក្រៃថង ហឹមឌីម៉ាកំពុងតែសម្លឹងមើលឆ្វេងហឹមឌីម៉ាហឹមឌីម៉ាកាស្តាំមួយតាមសរបស់ក្រៃថងឆ្វេងស្ដាំដូឆ្វេងអរគុណដល់ខារ៉ាបាល់អ្នកតស៊ូដល់អស្ចារ្យបត់ឆ្វេងមួយជើងរបស់ខឹមឌីម៉ាអេបាទសូមអាសាខឹមឌីម៉ាអាចទប់ទល់ទឹកទី2រួចព្រោះថារាប់2ដងទៅហើយដូច្នេះទឹកទី3ត្រូវតែស្ដារបន្ទូឡើងវិញសិនមិនបានណាដើរចូលខឹមឌីម៉ាខឹមឌីម៉ាតស្ដាំរបស់ក្រៃថងឆ្វេងរបស់ឌីម៉ាឆ្វេងចូលក្រៃថងធាក់ស្ដាំមួយរបស់ឌីម៉ាឌីម៉ារៀបប្រចាំប្រយ៉ាញ់តិចហើយព្រោះថាធ្លាប់ផ្លោះស្នៀម្ដងហើយរាប់ពីរដងខ្មាស់គេតិចអីអើមិនអីទេអ្វីអ្វីស្ដាំមិនបានស្ដាំឆ្វេងដូជាមួយនឹងក្រៃថងឆ្វេងស្ដាំតតជើងឆ្វេងរបស់ឌីម៉ាធាក់ស្ដាំមួយទៀតធាក់ស្ដាំសងធាក់ឆ្វេងដើរចូលសម្រាប់ទៅមុខមិនដកថយតែមិនស្ដារគេទៅយកគេឈ្មោះរបស់ខ្លួនណាវ៉ាឡើយមកហើយកំពុងតាមគៀងគៀងអាយយឆ្វេងស្ដាំចូលកែងរបស់កីឡាករក្រៃថងកែងដោកែងហើយនៅពេលនេះរាក់មួយឆ្លោបាទឃើញណាខំនេះមកគៀងគៀងយកតែមែនតើហើយទាត់ជើងឆ្វេងដើរចូលទៀតធាក់ការពារឆ្វេងរបស់ក្រៃថងម៉ាត់ឆ្វេងរបស់ខឹមឌីម៉ាចង្គង់មួយរបស់ក្រៃថងសូមវិរៈឆៃអេបាទទឹកនេះល្អមើលមែនតែតែម្ដងបងប្អូនតាមគេថាបានមកទស្សនាផ្ទាល់ធានាថាសើចសប្បាយហូរជ្រាវតែម្ដងបាទឥឡូវបន្តការប្រកួតទៀតកំពុងតែស្មុគស្មាញឲ្យហ៊ានប្រទេសផ្ដាស់ទេទាំងខឹមឌីម៉ាកម្ពុជាទាំងរៃថងមកពីថៃក៏ដូចគ្នាបាទប្រយ័ត្នប្រយែងណាស់ជិលោជិលោរបស់ឌីម៉ាមិនបាច់ហើយគាត់ស្ដាំបាត់ចូលសកែងឆ្វេងបន្តការប្រកួតតាក់ឆ្វេងរបស់ក្រៃថងតាក់ស្ដាំសរបស់ឌីម៉ាចាប់ទឹកអីយ៉ាងមកកែងចុងក្រោយចាប់ទឹកទីញ៉ាយទឹកចេញក្រៅអាគូទី3គឺជាគូប្រកួតលក្ខណៈមិត្តភាពអន្តរជាតិរវាងកម្ពុជាថៃទឹកទី4 round 4 រាប់ពីរដងខំនេះមកអត់អីទេឥឡូវនេះមកខ្លាយស្ដារវិញបានដែរបាទគេថាមិនឈឺមិនខឹងណាការប្រកួតចឹងហើយអលឺតែ500ស្មាអត់ឲ្យឲ្យអ្នកអត្ថាធិប្បាយចង់អេអត់ឲ្យអ្នកអត្ថាធិប្បាយទេខំបាយប៉ុណ្ណេះហ่าអត្ថាធិប្បាយមានលុយបើអ្នកអត្ថាធិប្បាយដែរដើហើយចុះបើស្មាម្ដងឲ្យគ្នាម្ដងទៅម៉េចអេអូណាអូគ្នាបែកពងក្រហមហើយហេហេហេអាគូឈាមសិនគូឈាមកុលសគូឈាមគូឈាមសូមសម្លេងយកឲ្យខ្លាំងខ្លាំងទាំងអស់គ្នានេះឮតែថាស្មើគ្នាខារ៉ាបាវដកលុយវិញគឺអញ្ចឹងហ្មងអបអរសាទរគូមិត្តភាពមួយទៀតប្រកួតបន្តអអីយយរបស់ក្រៃថងបាទក្រៃថងសវិរៈឆៃបាយដូចគ្នាខំទីមកក៏បាយសវិរៈឆៃក៏បាយអីយ៉ាអេកៃឡណាឌឺគ្នាទៀតគេបើស្ដាប់ចាក់គេហៅស្ដាប់ចាក់និយាយលឺហើយបើនិយាយលឺហើយអីយសវិរៈឆៃវិញមកដៃតងស្ដាំរបស់សវិរៈឆៃបាយឈៀមហូណាអញ្ញាកដាលបាយអើយបាយតបានទេអត់អីទេ ឈាមតិចមួយហ្នឹងការខ្ញុំវាយឈាមខ្លាំងយ៉ាងនេះនោះ អូបាទហ៊ូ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 ហេបាទ បាទហើយតែមឹងមឹងទៅហើយណាថាបាយការបាយណាតស៊ូដល់ចាពុទ្ធមានបេ12បាទតស៊ូលយមែនណា នឹងពោមកហើយបាទក្រៃថង តែក្រៃថងឈាមដាប់បាទបែកពងក្រហមមកហើយ នេះមិនគេហៅបែកទេ គេហៅរយះហើយ រយះពងក្រហមរបស់បាទ តែកាមិនទាន់បែក ក្រៃថងសម្បុរខ្លាំងណាស់ ឥឡូវគេចង្អុលមក គេបាក់ជើងឆ្វេងរបស់ក្រៃថងណា រត់នេះមកបន្ទាប់ពីរាប់ពីរដងមកធ្វើឲ្យអាម៉ាស់ដែរបាទ យ៉ាងណាមិនដូរអាតាមតាណាណា បើថាចាញ់រាប់មិនអីទេ ប្រជុំងុំគេរាប់ ហ្នឹងងុំគេរាប់ឲ្យទស្សនិកជនគ្មានក្បាលទេ ថ្ងៃក្រោយមានមុខណាប្រជុំដូនតា ចប់ទឹកទី4 ទឹកចុងក្រោយជាមកដល់រវាងកីឡាករខឹមឌីម៉ាជាមួយនឹងក្រៃថង ទឹកផ្ដាច់ខ្លួនខ្លាំងឡើងទាំងគ្នា ទឹកចុងក្រោយជំរាបមន្ទិលសង្ស័យ4ទឹកកន្លងទៅបដងទៅសងគ្នាស្ពុតស្បាច់បែកដូចគ្នា ដូរព្រោះសម្រាប់ខឹមឌីម៉ាបន្តទៀតដល់មើលទឹកចុងក្រោយ។ អរគុណលោកខែរបាយតស៊ូដល់អស្ចារ្យ យកស្តោរបស់ក្រៃថងដាក់ចូលរបស់ខឹមឌីម៉ា ឌីម៉ាដាច់តាមតឆ្វេឆ្វេអោបជាប់តការប្រកួតទៀតបាទ ប្រឹងប្រែងប្រឹងប្រែងជ័យជំនះនៅនឹងមុខហើយសម្រាប់អ្នកទាំងពីរ។ អ្នកជំនះនឹងទទួលបានប្រាក់ឧបត្ថម្ភបន្ថែម500ដុល្លារសហរដ្ឋអាមេរិកបាទ ស្មើវិញគឺមិនអោយទេ កុំឲ្យធ្លាប់អីយោឲ្យចាត់ចង្គង់មួយរបស់ក្រៃថពីក្រោយ។ បន្តការប្រកួតទៀត កីឡាករទាំងពីរចុងក្រោយចាញ់ដូចគ្នា កុំមានមកចាញ់កីឡាករឡាវ ឯថៃចាញ់កីឡាករថៃខ្លួនឯង តោកែងសរបស់ខឹមឌីម៉ាលយមែនទេ លយមែនតើ ប៉ុន្តែមិនតន់ដឹងថាស្នាមបែករហាយរយៈប្រហែលធ្នេរៀងខ្លួនទេ បុរាណនៅឆ្ងាយដែរ មើលមិនតន់ទេ មកចាំមើលមើលពេលចំចាំមកសួរដុកទ័រថាប្រហែលធ្នេ អូតកងឡើងអត់កៅទេ អញ្ញាកណាមកបែកតែម្ដង កុំឲ្យខាត់ពេលវេលាអស់គ្នាតទៀត ដើរចូលដើរចូលទៅលោមួយឆ្វេងគាត់ជើងក្រោរបស់ក្រៃថង ខំមានមកដើរចូលវិញ ខំមានមកដើរចូលរយៈមួយរបស់ក្រៃថង ក្រៃថងសងសឹកបានឬយ៉ាងម៉េចបាទការប្រកួត អូយកែងមួយ អូហូ នេះមិនក្រៃថងកពើសារវ៉ាន់ទេណា អាក្រៃថងសវិរជ័យមកពីនគរស៊ីធម្មរាជបាទ អនគររាជសីមា មែននគរស៊ីធម្មរាជទេអី អូយបាទ មានជំនឿរៀងខ្លួនគេទៅ អូយហេបាទកែងបកមួយ អូយ ខ្លួនគេទៅមិនបដូរហើយបាទ ដឹងនេះថាដូចខ្លាឃើញសាច់ចឹងមិញហ៎ គេថាដូចខ្លាឃើញសាច់បាទ ល្អមែនតើ ដូចតាចាស់បានប្រពន្ធក្មេងហ្នឹងមិញ គ្រប់យករំដងតាមចាប់ឆៃដល់ តាមចាប់សាច់ឆ្លុះរំដងវិញបាទ ជលេឆ្លាអើយ ចា ឥឡូវទឹកទី5ត្រូវបានបញ្ចប់ទៅហើយ ពេញចិត្តទេបងប្អូន យើងរងចាំលទ្ធផលទាំងអស់គ្នា។ មុននឹងប្រកាសលទ្ធផល សូមបងប្អូនស្វាគមន៍ដល់កងរំពងជូនគូនេះមក បងប្អូនមកឲ្យខ្លាំងទាំងអស់គ្នា មិនសរសើរមិនបានទេបាទ សម្រាប់ការប្រកួតអ្នកទាំងពីរ ធ្វើឲ្យកក្រើកសងវៀនយើងតាំងពីដើមទឹកទី1រហូតដល់ទឹកទី5បាទ រងចាំលទ្ធផល អោះឲ្យគេជ្រុលមក ក្រហមឬក៏ខៀវ បាទ គាត់ DJ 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 សុំបិទសិន យើងស្ដាប់គណៈកម្មការយើងប្រកាស។ បង្គោលខៀវកីឡាករសវិរៈឆៃទទួលបានជ័យជំនះលើកីឡាករបង្គោលក្រហមដោយពិន្ទុ And the winner is Thailand. So good.